សួស្តីបងប្អូនទាំងអស់គ្នាជាទីមេត្រីចេះតែឆ្ងល់ហេតុអ្វីបាត់អាយដលអ្នកឆ្លាមនិងអ្នកមេតមិនឃើញនៅក្នុងឃ្លីបថ្មីប៉ុន្មាននេះចាតើដោយសារតែអ្វីយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាក្រុមកំប្លែងវ័យក្មេងកំពុងល្បីឈ្មោះរតនវិបុលពិតជាទទួលការគាំទ្រយ៉ាងខ្លាំងក្នុងពេលបច្ចុប្បន្នសក្តានុពលរបស់ក្រុមកំប្លែងមួយនេះមានដូចជាការរៀបចំសាច់រឿងល្អល្អបង្កប់អត្ថន័យអប់រំពាក្យពេចន៍សម្ដីកំ plo កំ plaign ល្អមិនជ្រាំដែលនឹងជាពិសេសគឺសមត្ថភាពនៃតួអង្គម្នាក់ម្នាក់តែម្ដងត្បិតតែនៅក្មេងៗតែសមាជិកម្នាក់ម្នាក់ពិតជាឆ្លាតពូកែអាចស្រូបទាញអ្នកគ្រប់គ្រងឲ្យស្រឡាញ់ចូលចិត្តគ្រប់គ្រប់គ្នាតែម្ដងតែមួយរយៈពេលចុងក្រោយនេះនៅវីដេអូថ្មីៗរបស់ក្រុមរតនវិបុលយើងមិនសូវដែលឃើញវត្តមានរបស់សមាជិកពីរនាក់គឺអ្នកមេតនិងអ្នកឆ្លាមនៅក្នុងឃ្លីបវីដេអូនោះទេមានអ្នកគ្រប់គ្រងជាច្រើនមានចម្ងល់គ្រប់គ្រប់គ្នាលោករតនៈបានបញ្ជាក់ថាដោយសារកុមារាឆ្លាមអវត្តមានក្នុងឃ្លីបថ្មីពីព្រោះគាត់មានធុរៈបានទៅប្រទេសកូរ៉េចំណែកអ្នកមេតគឺត្រូវទៅអាមេរិកទោះជាយ៉ាងណាក៏ដោយគេឃើញក្រុមកំ plaign មួយនេះនៅតែទទួលបានការគ្រប់គ្រងយ៉ាងលឹះលប់ហើយនឹងជឿជាក់នឹងបានឃើញការសម្ដែងថ្មីៗទៀតផងដែរចាកាលពីប៉ុន្មានវីដេអូមុនគឺក្រុមកំ plaign របស់លោករតនវិបុលគឺបានអវត្តមានរបស់នាយឆ្លាមចាគឺកុមារាដែលគួរឲ្យស្រឡាញ់ចាគឺគាត់ពូកែវោហារស័ព្ទក៏ដូចជាសម្ដែងសមមែនទែនហើយលោករតនៈក៏គាត់បានបញ្ជាក់ផងដែរថាគឺដោយសារតែកុមារាឆ្លាមគាត់មានធុរៈទៅប្រទេសកូរ៉េប៉ុន្តែបច្ចុប្បន្ននេះគាត់បានចូលរួមមកសម្ដែងវិញហើយចាដោយយើងបានឃើញនៅវីដេអូក្រោយៗនេះគឺមានវត្តមានរបស់នាងឆ្លាមវិញហើយប៉ុន្តែដោយឡែកគឺការអវត្តមានរបស់ចាអ្នកមេតគឺថាបាត់ឈឹងតែម្ដងនៅវីដេអូក្រោយៗនេះគឺលោករតនៈបានបញ្ជាក់ថាដោយសារតែគាត់ត្រូវទៅអាមេរិកដូច្នេះហើយទើបយើងមិនបានឃើញគាត់នៅក្នុងឃ្លីបវីដេអូថ្មីៗនេះចាក្រុមក្មេងៗលោករតនៈវិបុលនេះពួកគាត់មានសមត្ថភាពសម្ដែងមែនទែនខ្ញុំក៏ជា fan ដែលគាំទ្រពួកគាត់ផងដែររាល់រឿងដែលបានចេញគឺខ្ញុំតែងតែមើលមិនដែលរំលងមួយរឿងនោះទេចាគឺចូលចិត្តពួកគាត់មែនទែនចាហើយនៅក្នុងសាច់រឿងនីមួយៗដែលពួកគាត់បានសម្ដែងមកគឺបង្កប់ទៅដោយអត្ថន័យអប់រំល្អៗក៏ដូចជាពាក្យពេចន៍កំ plo កំ plaign គឺពិតជាគួរឲ្យចង់មើលមែនទែនហើយយ៉ាងណាមិញក្រោយពីពួកគាត់បានលេចមុខសម្ដែងនៅក្នុងឃ្លីបវីដេអូថ្មីៗនៅក្នុង YouTube គឺថាធ្វើឲ្យមានទស្សនិកជនជាច្រើនចាគឺបានស្គាល់ពួកគាត់សឹងតែពេញមួយប្រទេសតែម្ដងគឺបានស្គាល់ពួកគាត់ទាំងអស់ចាហើយរហូតទៅដល់មានស្ថានីយ៍ទូរទស្សន៍ហៅពួកគាត់ទៅសម្ដែងផងដែរចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា